bằng mà nay sai bóng bàn chơi bằng cùng con không luôn cả tam thôn lá អត់ចេះទេអរគុណច្រើនបាទអោម៉ាអត់ចេះរៀនមួយតើអញ្ចឹងហ៎មិនទេមិនរៀនទេបាទនេះជាសុភមង្គលបងប្អូនបាទបាទសុទ្ធតែតារាបងប្អូនបាទតែបាទតែបិទផ្លេតបាទបិទផ្លេតតិចបាទបិទតិចបាទបាទណែសូមជម្រាបជូននេះអត់ទោះអញ្ជើញមកពីខាងណាដែរបាទនៅស្រុកនេះតើអូនៅស្រុកនឹងដែរហើយចឹងនឹកឃើញថ្ងៃនឹងមិនក៏មកបើយើងនៅនឹងស្រាប់ហើយតើឯបងប្អូនគេមកវិឆ្ងាយក៏នាំអ្នកមកដែរអូបាទលើស្វាយទីមិនជ័យខែទីមិនជ័យបាទកុលប្រៃទៀងមានជ័យបាទហើយចឹងនឹកឃើញមិនមកលេងមកលេងបងប្អូនមកលេងបងប្អូនដល់ចឹងបងប្អូនបាទណែអញ្ចឹងបងប្អូនក៏នាំគ្នាមកញ៉ាំបាយជុំបងប្អូនអ្នកណាចង់ជួបអូបាទអត់ហូបអីខ្លះខ្លាំប្រហុកអូយាហើយកូនអស់កូនបាទជិះរៀបសួរបាទអូយមានច្រឡអស់បាទជិះរៀបសួរបាទណែបាទណែបងតាបងតាសមាបាទឥឡូវនេះខ្ញុំកំពុងនៅរមណីយដ្ឋានណែបាទចកាមានដល់អញ្ចឹងខ្ញុំអត់មានបិចខ្ញុំអត់មានអីទេបាទតែអញ្ចឹងចាំខ្ញុំបាទចាំខ្ញុំទៅដល់ផ្ទះបានទេបាទបាទនឹងនឹងបាទនឹងបាទអរគុណណាបាទសូមអធិស្ឋានបាទសូមអធិស្ឋានបាទអរគុណបាទបាទជម្រាបលាបាទណែជប់ណែកំតាន់បើកបាទអត់ទូនណែសំសួរចោះឈ្មោះអីដែរឈ្មោះកន្ធាបាទឈ្មោះកន្ធាបាទណែសំអធិស្ឋានមានគ្រួសារហើយនៅញ៉ាំពោះម៉ាយពោះម៉ាយអោះម៉ាយពោះមួយអោះបាទណែអានេះជាវីដេអូប្រចាំថ្ងៃជីវិតប្រចាំថ្ងៃអត់មានជាការបន្តបង្អាប់អីទេគឺជាជីវិតប្រចាំថ្ងៃនៃបងប្អូនប្រជាជនខ្មែរយើងរស់នៅប្រចាំថ្ងៃម្ល៉េះជាការអ្វីដែលនិយាយបាននិយាយអ្វីដែលយើងនិយាយបានសូមកុំឲ្យនិយាយអីចឹងណាបាទណែអត់មានគ្រួសារទេគាត់នៅលីវទេបាទណែគាត់នៅលីវមានណាថោកមានបាទណែគាត់មានម្ដងហើយប៉ុន្តែឥឡូវហ្នឹងគាត់សូមមកលេតូគាត់បែកបាក់គ្នាទៅឥឡូវគាត់នៅព្រៅបាទណែបាទមានកូនមួយបាទហ្នឹងហើយបាទអរគុណច្រើនឈ្មោះកន្ធាបាទអត់ទៅណែក្មួយស្រីនេះឈ្មោះអីដែរអូនស្រីខ្ញុំងប្អូនបាទឈ្មោះអីដែរបុប្ផាអាយុប៉ុន្មានហើយឡើយនឹង21បាទអៀនបាទអៀនបាទចាអីមើលណែអ្នកកលោះឈ្មោះអីដែរកលោះឈ្មោះម៉ៅបាទនៃខ្មែរអង្គរបងប្អូនខ្មែរអង្គរចំបាទខ្មែរអង្គរចំបាទអត់ណែនៅស្វាយស៊ីសុផុនឬមកលបរៃនៅដែរទីសាងអូអីណាទៅជាប់ភូមិនេះដែរអូជាប់ភូមិនឹងដែរទេអីចៃណាអ្នកអង្គរបរៃនេះបងអូនក៏បងអូននឹងអូនេះអ្នកអង្គរបរៃឬស្វាយស៊ីសុផុនប៉ុន្តែបានប្រពន្ធអ្នកខាងអង្គរបរៃអូបានប្រពន្ធអ្នកអង្គរបរៃអត់ដល់នេះអ្នកអង្គរបរៃបាទអ្នកអង្គរបរៃអ្នកស្វាយបានប្រពន្ធអង្គរបរៃអ្នកទីសាងបានអូអ្នកនៅឯនេះបានប្រពន្ធនៅកុលបរិយបាទឥឡូវនាំគ្រួសារមកលេងបងប្អូនបាទឥឡូវហ្នឹងក៏មកជុំគ្នាបាទណែពេកនិចបាទញ៉ាំបាយជុំគ្នាទុកជាអនុស្សាវរីយ៍បាទប៉ិនសំណាងដែរបានខ្មែរគោអំតតជូនបាទទេណាបានទស្សនាទាំងអស់គ្នាពេលខ្ញុំបានជម្រាបចឹងសុភមង្គលហើយមាត់ទឹកនេះបាទទឹកត្រជាក់បាទយើងញ៉ាំហើយទៅយើងចុះទៅបាទបដាយទឹកលេងទៅបាទអានឹងទឹកថ្នោតជូរឯទឹកថ្នោតអីអានោះអូទឹកថ្នោតជូរខ្លែមកណ្ដោអាំងបាទបាទកណ្ដោអូបងប្អូនហើយខ្ញុំបបាក់បកប្រែកណ្ដោស្រួយនឹងបាទបាទ
បាទអ្នកស្រុកយើងនេះគឺនិយាយត្រង់ត្រង់បាទកណ្ដោស្រួយបាទសូមបងប្អូនកំប្រែពាក្យនឹងឲ្យត្រឡប់វាបាទកាលណាបងប្អូនត្រឡប់ពាក្យនឹងវាទៅជាពាក្យវាបាទកណ្ដោនឹងវាស្រួយមែនអត់កណ្ដោនឹងវាស្រួយមែនបាទកាន់និយាយត្រង់បាទអត់មានប្រឆិតប្រឈៀងអីទេបាទបាទបាទកាន់និយាយត្រង់ត្រង់បងបាទកណ្ដោស្រួយខ្លែមជាមួយទឹកថ្នោតជូរបាទអូឆ្ងាញ់មែនទេបាទអរគុណច្រើនដែរបងប្អូនអូបងប្អូនណែនៅក្នុងទឹកនេះគេថាមានក្រុមមានក្រុមកំមុំក្រុមកលាស់ក្រុមមេម៉ាយក្រុមបាទមានសពបាទក្រុមតាក្រុមយាយបាទស្វាបានមកយើងយកមកយើងញ៉ាំញ៉ាំស្វាយបាទបាទខ្ញុំអត់ហ៊ាននៅយូរទេខ្លាចលើសពីនឹងទៅទៀតវាបាទវាប៉ះសិលធម៌បងប្អូនឡើយយើងទៅហើយជម្រាបលាអរគុណបាទបាទគេនិយាយស្រស់ស្រស់បាទណាណែបើមានលទ្ធភាពអាចចូលនៅ YouTube មើលខ្មែរ Go Home និងបាទខ្មែរ Go Home បាទខ្មែរទៅផ្ទះនឹងឃើញអ្នករាល់គ្នាចាចាអានេះពិភពលោកគេមើលទាំងអស់គ្នាចាបាទអ្នកណាក៏មើលឃើញដែរបាទអញ្ចឹងបាននេះបានន័យថាសំណាងអ្នករាល់គ្នាសំណាងបានជួបខ្មែរ Go Home អញ្ចឹងណាបាទតែអ្នកក៏សូមអធិស្ឋានដែរគឺថាបង្ហោះទៅនឹងបាទបង្ហោះទៅនឹងបងប្អូនមើលទាំងអស់ម្ល៉េះការនិយាយស្ដីអីហ្នឹងគឺវានៅហ្នឹងឯងយល់ណាបាទអរគុណហ្នឹងឯងបើអាចបើក YouTube បានយើងបើកទៅដាក់ខ្មែរកោហុំឃើញខ្ញុំហ្នឹងចឹងបាទណែថាហ៊ុយើងសំណាងបានជួបខ្មែរកោហុំផ្ទាល់យល់ណាបាទអរគុណជម្រាបលាសុខសប្បាយណាបាទนี่ลาไปให้กุญญามันเจ๊ชบเนาะเอ้ยบ่าอันนี้ภิวอ่ะนี่ภิวธรรมชาติจังบางខ្ញុំបានចង់ជម្រាបបងប្អូនអនុសាវរីយ៍សុភមង្គលអត់ត្រូវការលុយកាក់ច្រើនទេបងប្អូនត្រូវការពេលវេលាបាទត្រូវការពេលវេលាប្រកាសសំលមមបានន័យថាមកអង្គុយជុំគ្នានៅបារាំងនៅបាទនៅ Pennsylvania នៅ Michigan បាទមនុស្សមកអង្គុយជុំគ្នាញ៉ាំបាយមុជទឹកជាអនុស្សាវរីយ៍បាទនេះហើយដែលសុភមង្គលអញ្ចឹងបានខ្ញុំបាទជម្រាបថាបងប្អូនបាទផែនដីទូជុំនៅបារាំងបាទមានទាំងបើសាងបាទបើសាងបងប្អូនបាទមានភ្ញៀវបាទកន្លែងនោះមិញអានេះភ្ញៀវមើលលើភ្ញៀវមើលបាទភ្ញៀវបាទញៀវបាទប៉ណ្ណត់ផ្អែមមនុស្សជូរបាទជូរចេញ100ជូរដោយអ្នកកាន់ភ្ញៀវនឹងដែរបាទមាននំបំពង់អូនំនំបំពង់បាទអរិយាបងអាយញ៉ាំអស់មកកញ្ចប់អូបាទនំបំពង់បាទបាទអូខេតោះអរគុណបាទណែប្រពន្ធនៅចាំបងណែដល់ទូកជីកទូកជាមួយបងគេមានទូកបានបងមិនដឹងជាប្រកែដោលឬអត់ទេបើស្រីនេះបើស្រីនេះគេជើងដោលទូកហ្នឹងហើយដល់ហើយដើរទៅឯទូកហ្នឹងណែដោលជីកទៅទូកគេស្រួលហ្នឹងហើយបាន3អ្នកណែថតដែរតាំងពីណាមកទូកណោតទូកផ្សាយទូកផ្សាយអត់ទៀតដើរវាថ្មលកកប់មុនហ្នឹងហើយដើរខោទេដល់បណ្ដែអញ្ចឹងបាទអរគុណច្រើនបងប្អូនជម្រាបលាសុខសប្បាយបាទ